បងប្អូនណាខ្លះបាត់ tool CM ដូចខ្ញុំណាបាទនេះបងប្អូនចូលមកកន្លែងការរកលុយមកឃើញអត់បងប្អូនបាត់ tool CM បាត់ហើយហើយបងប្អូនបាច់ព្រួយបាច់បារម្ភថាវាបាត់ទៅណាទេតាមពិតវានៅតែក្នុងនឹងឯងគ្រាន់តែយើងមើលមិនឃើញអញ្ចឹងណាដោយសារតែ Facebook វា update អញ្ចឹងហើយវាដក tool CM ហ្នឹងយកទៅវិញដើម្បីយកទៅកែសម្រួល update ហើយនៅពេលដែល update ហើយវានឹងឃើញលោតឲ្យយើងឃើញវិញហើយបងប្អូនមិនបាច់បារម្ភទេហើយបងប្អូនខ្លះគាត់ភ័យគាត់ខ្លាចដឹងគាត់ក្នុងចិត្តគាត់គិតថាគាត់ដឹងជាធ្វើ Facebook ដើម្បីអីណាអត់មានអា tool CM ហ្នឹងផងបាទសំខាន់អ្នករកលុយតាម Facebook គាត់ចង់បានអា tool CM ហ្នឹងព្រោះអី tool ហ្នឹងវាងាយស្រួលក្នុងការរកលុយផុសអីក៏បានលុយដែរដល់ទៅពេលអា star នេះចប់ហើយអត់បានលុយទេផុសមកជីវិតមិនទាន់បានមក star ផងបងប្អូនអើយប៉ុន្តែបងប្អូនមិនបាច់ភ័យទេអា tool CM ហ្នឹងនៅពេលដែល Facebook យកទៅ update រួចហើយវានឹងត្រឡប់មកវិញឲ្យយើងឃើញវិញហើយ។